ចំពោះទី8ចំណាយពេលរបស់អ្នកលើកិច្ចការដែលសំខាន់បំផុតជំនួសឲ្យការផ្ដោតតែលើការគ្រប់គ្រងពេលវេលាអ្នកប្រហែលជាមិនមែនជាមនុស្សចម្លែកចំពោះគំនិតនៃការគ្រប់គ្រងពេលវេលានោះទេជាធម្មតាវាត្រូវបានផ្សព្វផ្សាយដោយប្រភេទសៀវភៅអភិវឌ្ឍសមត្ថភាពខ្លួនឯងគំនិតជាមូលដ្ឋានគឺជួយអ្នកឲ្យបានសម្រេចបានកាន់តែច្រើននៃពេលវេលាដែលអ្នកមានហើយបច្ចេកទេសនេះត្រូវបានបង្ហាញថាអាចដំណើរការបានវាបង្កើនប្រសិទ្ធភាពការងារប្រហែល 15% ទៅ 25%ប៉ុន្តែមានវិធីល្អជាងនេះទៅទៀតដើម្បីទទួលបានប្រសិទ្ធភាពការងារនៅក្នុងការគ្រប់គ្រងពេលវេលាគោលដៅគឺដើម្បីបង្កើនប្រសិទ្ធភាពដោយការបំពេញភារកិច្ចបន្ថែមទៅក្នុងរយៈពេលដែលបានកំណត់វាមានគោលបំណងសម្រាប់នាយកប្រតិបត្តិដែលមានការវិភាគមមាញឹករួចហើយហើយជំហានដំបូងគឺត្រូវចាត់ថ្នាក់សកម្មភាពប្រចាំថ្ងៃរបស់មនុស្សម្នាក់ដែលយោងទៅតាមអាទិភាពនេះជាកន្លែងដែលបញ្ហាត្រូវបានចាប់ផ្ដើមមនុស្សភាគច្រើនមិនដឹងថាកិច្ចការណាមួយដែលសំខាន់បំផុតរបស់ពួកគេនោះទេនឹងការកំណត់និយមន័យ 60% ទៅ 70% នៃបញ្ជីការងារដែលត្រូវធ្វើជាអតិភិបខ្ពស់ជាលទ្ធផលពួកគេបញ្ចប់ជាមួយនឹងការវិភាគកកស្ទះនិងម៉ោងធ្វើការយូរជាងមុនច្បាស់ណាស់ការបង្ខំបន្ថែមកិច្ចការជាច្រើនជាងនេះនៅក្នុងការវិភាគដែលបានរៀបចំរួចហើយមិនមែនជាដំណោះស្រាយល្អនោះទេព្រោះអ្នកអាចងាយនឹងត្រូវធ្វើការហួសកម្លាំងហើយក្នុងករណីដ៏អាក្រក់បំផុតនោះគឺទទួលរងនូវអារម្មណ៍មួម៉ៅជាជំរើសការគ្រប់គ្រងពេលវេលា 80-20 ឬបដិវត្តពេលវេលាជួយអ្នកក្នុងការកំណត់ 20% នៃភារកិច្ចរបស់អ្នកដែលបង្កើតបាន 80% នៃសមិទ្ធផលហើយបន្តមកផ្ដោតលើវាឧទាហរណ៍ការងាររបស់គាត់នៅក្នុងក្រុមហ៊ុនពិគ្រោះយោបល់មួយអ្នកនិពន្ធបានរកឃើញថាក្រុមហ៊ុនរបស់គាត់ទទួលបានជោគជ័យជាងក្រុមហ៊ុនដទៃដោយមិនចាំបាច់បន្ថែមការប្រឹងប្រែងនោះទេអ្នកពិគ្រោះយោបល់ជាធម្មតាព្យាយាមដោះស្រាយបញ្ហាគ្រប់បែបយ៉ាងសម្រាប់អតិថិជនរបស់ខ្លួនដែលបណ្ដាលឲ្យមានតែការងារបែបស្រាលស្រាលប៉ុណ្ណោះដែលអតិថិជនត្រូវទទួលខុសត្រូវចំពោះការអនុវត្តសេចក្តីណែនាំនីមួយៗខាងលើផ្ទុយទៅវិញសហសេវករបស់អ្នកនិពន្ធបានផ្ដោតទៅលើបញ្ហាសំខាន់បំផុតរបស់អតិថិជនចំនួន 20% ហើយប្រើពេលវេលាដែលពួកគេសន្សំដើម្បីគ្រប់គ្រងដល់អតិថិជនក្នុងការអនុវត្តការណែនាំនោះវិធីសាស្ត្រនេះបានជួយពួកគេឲ្យប្រសើរជាងក្រុមហ៊ុនប្រឹក្សាផ្សេងៗទៀតនិងបង្កើនប្រាក់ចំណេញរបស់អតិថិជនផងដែរប្រភេទនៃបដិវត្តពេលវេលានេះជួយអ្នកឲ្យមានពេលទំនេរជាងមុនដោយមិនធ្វើឲ្យប៉ះពាល់ដល់ការងាររបស់អ្នកនោះទេ